សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានទស្សនាពី Subscribe ឬចុចប៊ូតុងឡាយនឹងแชร์ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី 25 ខែសីហាឆ្នាំ2021ត្រូវនឹងថ្ងៃពីរោចខែស្រាប់ឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ដឹងអំពីជោគជ័យតារាសីក៏ដូចជាចង់ដឹងអំពីលៀបសការៈលុយកាក់ការរកស៊ីនិងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលៀបជ័យនៅក្នុងថ្ងៃពុធនេះនៅពេលនេះនាងខ្ញុំសូមបកស្រាយបញ្ជាក់ដូចតទៅឆ្នាំលៀបសំណាងទាំង 4 មានដូចជាឆ្នាំម្សាញ់ពងមនុស្សប្រុសឆ្នាំម៉ែពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសនិងឆ្នាំកុលពងមនុស្សស្រី លោកអ្នកមានលទ្ធភាពខ្ពស់ដើម្បីធ្វើកិច្ចការផ្សេងៗដែលទំនុកចិត្តនិងអាចបញ្ជាបញ្ហាគ្រប់បែបយ៉ាងក្រៅពីនេះដោយយោងទៅលើលទ្ធភាពនៃគំនិតយោបល់ល្អៗពីមនុស្សដែលនៅក្នុងក្រុមការងារលោកអ្នកក៏អាចដោះស្រាយរឿងធំតូចដែលបានកើតឡើងដោយជោគជ័យចំពោះផ្នែកហិរញ្ញវត្ថុវិញលោកអ្នកកំពុងតែទទួលបានសញ្ញានៃការកើតឡើងទ្រព្យនិងលាភសំណាងយ៉ាងល្អប្រសើរណាស់ដូច្នេះគ្មានអ្វីដែលអ្នកគួរបារម្ភទេឬមានការភ័យខ្
ក៏ប៉ុន្តែសូមលោកអ្នកកុំធ្វើការផ្លាស់ប្ដូរអ្វីឡើយប្រសិនបើអ្នកមិនមានគម្រោងច្បាស់លាស់ឬមិនទុកចិត្តចំពោះសញ្ញាហេរញ្ញវត្ថុគឺស្ថិតនៅលើគន្លងផ្លូវរបស់លោកអ្នកឆ្នាំមជ្ឈុំទាំង5មានដូចជាឆ្នាំខាពងយក្សស្រីឆ្នាំថោះពងមនុស្សស្រីឆ្នាំមមីពងទេវតាស្រីឆ្នាំវកពងយក្សប្រុសនិងឆ្នាំចពងយក្សស្រីថ្ងៃនេះអ្នកមិនចាំបាច់ត្រូវធ្វើទំនាក់ទំនងច្រើនពេកនោះទេហើយទំនាក់ទំនងជាមួយនឹងថ្នាក់លើគឺកាន់តែមានភាពយ៉ាប់យ៉ឺនជៀសវាងការរិះគន់ហើយសូមបញ្ចេញមតិរបស់អ្នកនៅក្នុងទម្រង់ដែលត្រឹមត្រូវចំពោះអាជីពរបស់អ្នកអាចដំណើរការទៅដោយរលូនអាស្រ័យលើការឆ្លើយតបរបស់អ្នកហើយការរិះគន់សកម្មភាពរបស់ខ្លួនឯងគឺហាមដាច់ខាតលើសពីនេះអ្នកប្រហែលជាត្រូវការពេលវេលាបន្តិចដើម្បីបញ្ចប់កិច្ចការដែលបានគ្រោងទុកថ្ងៃនេះប្រសិនបើអ្នកបដិញ្ញាចិត្តធ្វើអ្វីមួយចូលកុំស្ទាក់ស្ទើរពីព្រោះលោកអ្នកនឹងទទួលបានយ៉ាងជោគជ័យល្អប្រសើរណាស់ពីព្រោះលោកអ្នកនឹងទទួលបានយ៉ាងជោគជ័យថ្ងៃនេះមានអំណោយផលដល់កិច្ចការងារជាក្រុមដូច្នេះសូមលោកអ្នកយកចិត្តទុកដាក់គំនិតយោបល់របស់មិត្តរួមក្រុមការងារឬដៃគូការងារដោយឡែកលោកអ្នកអាចទទួលអារម្មណ៍ខកចិត្តពីមនុស្សដែលនៅជុំវិញខ្លួនសម្រាប់ឆ្នាំធ្លាក់ចុះទាំង3មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំឆ្លូវពងមនុស្សប្រុសនិងឆ្នាំរោងពងទេវតាប្រុសកិច្ចការងារនឹងរបស់អាជីវកម្មរបស់លោកអ្នកហាក់មិនសូវសមប្រកបដោយការប៉ងប្រាថ្នានោះទេឬមានន័យថាទុនដែលអ្នកបានដាក់ចេញគឺមិនស្របនឹងប្រាក់ចំណេញបើទោះបីជាជួបបញ្ហាអ្វីក៏ដោយសូមលោកអ្នកកុំទន់បាក់ទឹកចិត្តប្រសិនបើអ្វីដែលអ្នកកំពុងតែរំពឹងទុកនោះមិនបានឆ្លើយតបតាមបំណងសូមលោកអ្នកព្យាយាមនិងចំណាយពេលវេលាបន្ថែមទៀតលោកអ្នកគួរគិតគូររកច្រកថ្មីស្វែងយល់ស្ថានភាពដោយឡែកលោកអ្នកអាចទទួលគំនិតយោបល់នានាបានតែត្រូវគិតគូរឲ្យបានវែងឆ្ងាយមុននឹងជឿទុកចិត្តសូមគោរពអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី25ខែសីហាឆ្នាំ2021សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe ឬចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះ PAMS អរិយធម៌ខ្មែរក៏សូមអរគុណសូមជម្រាបលា